ជំរាបសួរពុកម៉ែបងប្អូននៅក្នុងបណ្ដាញ YouTube ទាំងអស់បាទថ្ងៃនេះមកទៀតហើយជាមួយនឹងគង្គាឆ្នៃពេជ្របាទថ្ងៃនេះសូមលើកយករបៀបថាពិតខ្លាំងខ្លាយនិងពិតប្រកបបាទដូចខ្ញុំដាក់សរសេរជាអក្សរនេះហើយបាទនេះខាងនេះពិតប្រកបបាទពិតប្រកបបាទខាងនេះខ្លាំងខ្លាយបាទឥឡូវយើងតាមដានគ្នាដើម្បីឲ្យដឹងថាយើងមើលពេជ្រខ្លាំងហើយនឹងពិតប្រកបខុសគ្នាត្រង់ណាបាទហ្នឹងហើយឥឡូវយើងតាមដានអ្នកនរគ្នាបាទហើយខ្ញុំភ្លេចបងប្អូនជួយcontrol channel ខ្ញុំម្នាក់មួយផងបាទកុំភ្លេចជួយ subscribe ហើយនឹងចុចរូបកណ្ដឹងម្នាក់មួយផងហើយយើងនឹងទទួលបានព័ត៌មានយល់ដឹងពីពេជ្រទាំងអស់គ្នាបាទសូមអរគុណបាទតោះយើងតាមដានអស់គ្នា Let's go បាទឥឡូវនេះយើងមានទំនុក2បាទខាងនេះពេជ្រខ្លាំងខាងនេះពេជ្រប្រកបតើយើងខុសគ្នាត្រង់ណាបាទឥឡូវយើងបសោតពេជ្រខ្លាំងវាមិនបាច់យើងដាក់ចូលក្នុងកំណុកគៀវបងប្អូននេះពេជ្រខ្លាំងទៅដាក់ទៅវាធ្លុះឃើញអាកំណុកគៀវហ្នឹងពិតប្រកបវាដាក់ទៅអត់ធ្លុះទេឃើញហើយខុសគ្នាបងប្អូនពិតប្រកបដាក់ទៅអត់ធ្លុះទេអត់ឃើញដិតទេហ្នឹងហើយដល់យើងមើលនេះគេដាក់ទៅអត់នេះទេអត់ឃើញធ្លុះទៅក្រោមទេគេវាខុសគ្នាចឹងពេជ្រខ្លាំងដាក់ទៅធ្លុះមកឃើញអត់នេះខ្លាំងលើពិតប្រកបទៀតដាក់ពិតប្រកបម្ដងដាក់ទៅអត់ធ្លុះទេអត់ឃើញខៀវទេដាក់ទៅអត់ឃើញធ្លុះខៀវទេបងប្អូនពិតប្រកបទៅដាក់ទៅអត់ធ្លុះទេមើលខ្លាំងដាក់ទៅធ្លុះពេលពលឺវាដូចគ្នាចាំងដូចគ្នាឃើញអត់ដាក់ទៅធ្លុះដាក់ទៅធ្លុះមកគៀវអត់មានពីដល់អត់យើងទៅដូរនោះដូរពីហ្មងមកបាត់អត់ដូរពីហ្មងបាត់ទៅទៅហ្នឹងណាđúng rồi đã tới vật luôn hoặc khiêu mở lại đã bó luôn rồi
khâu này đã tư việc ăn ấp thu đã trào mượt khơi thu ở bịch bịch chiếu này đã mau nè thu mà khai khai fake ông đây cái ta fake big fake này thu thank you mà có cho bà kill mà vừa khóc này đã ra nó thu anh ấy thu còn co về chẳng bong bồn khai đã rất lâu